សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនៅតែបន្តលើកទឹកចិត្តនិងផ្ដល់ការគាំទ្រដល់វិស័យឯកជនប៉ុន្តែត្រូវរួមកម្លាំងគ្នាដើម្បីឲ្យផលិតផលខ្មែរនិងវិស័យឯកជនកម្ពុជាមានភាពរឹងមាំអាចប្រកួតប្រជែងជាមួយបរទេសបានវិស័យឯកជនរបស់យើងខិតខំប្រឹងប្រែងរដ្ឋាភិបាលនឹងជួយផ្ដល់ឲ្យប៉ុន្តែខ្ញុំសូមអំពាវនាវឲ្យវិស័យឯកជនដើម្បីខិតខំយ៉ាងណាពង្រឹងខ្លួនឯងដើម្បីក្លាយទៅជាទូអង្គកាន់តែច្រើនរីកកាន់តែធំមានលំនឹងសំបីតែសហគ្រាសធុនតូចមធ្យមថ្ងៃក្រោយក៏មានការពង្រឹងខ្លួនឯងច្បាស់លាស់កម្ពុជាត្រូវប្រកួតប្រជែងជាមួយពិភពលោកអញ្ចឹងយើងត្រូវរួមកម្លាំងគ្នាដើម្បីឲ្យផលិតផលខ្មែរវិស័យឯកជនខ្មែរនៅក្នុងវិស័យនីមួយៗរឹងមាំរួមគ្នាប្រកួតជាមួយនឹងប្រទេសដែលនាំចេញផលិតផលដូចគ្នាអរគុណណាស់វិស័យឯកជនយើងជាច្រើនដែលរួមគ្នាធ្វើបែបនេះនៅញ៉ាតែទាំងពលថាថ្ងៃនេះរៀប5000ឆ្នាំក្រោយផាច់ជិលលើសនឹងទៀតនៅក្នុងពិធីសម្ដែងសម្ណាលនិងពិសាភោជនាហារសាមគ្គីមហាគ្រួសារសហគ្រាសធុនតូចមធ្យមនិងសិប្បកម្មកម្ពុជាកាលពីថ្ងៃប្រហ័សទី27ខែមិថុនាឆ្នាំ2024នៅមជ្ឈមណ្ឌលសន្និបាតពិព័រណ៍កោះពេជ្រសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាកម្ពុជាបានថ្លែងឲ្យដឹងថាសម្ដេចនៅតែបន្តលើកទឹកចិត្តនិងផ្ដល់ការគាំទ្រដល់វិស័យឯកជននិងអំពាវនាវឲ្យវិស័យឯកជនពង្រឹងខ្លួនឯងដើម្បីជំរុញឲ្យអាជីវកម្មរបស់ខ្លួនកាន់តែធំមានលំនឹងទើបអាចធ្វើឲ្យវិស័យឯកជននិងសេដ្ឋកិច្ចជាតិរឹងមាំអាចទាក់ទាញវិនិយោគិនពីក្រៅប្រទេសមកបានសម្ដេចបានលើកទឹកចិត្តឲ្យមានការចងក្រងគ្នាជាសមាគមដើម្បីជួយគ្នាទៅវិញទៅមកដែលជាកិច្ចការដ៏សំខាន់ព្រោះយើងមិនមែនប្រកួតប្រជែងជាមួយគ្នាឯងនោះទេប៉ុន្តែកម្ពុជាត្រូវប្រកួតប្រជែងជាមួយទីផ្សារពិភពលោកហេតុនេះត្រូវរួមគ្នាជាកម្លាំងដើម្បីឲ្យផលិតផលខ្មែរក្នុងវិស័យឯកជនកម្ពុជាមានភាពរឹងមាំនិងរួមគ្នាប្រកួតប្រជែងជាមួយប្រទេសដែលនាំចេញផលិតផលដូចគ្នាដោយរួមគ្នាបង្កើតបរិយាកាសធុរកិច្ចល្អប្រសើរដើម្បីទាញវិនិយោគមកបណ្ដាក់ទុននៅកម្ពុជានៅចំពោះមុខវត្តមានដ៏ឧត្តុង្គឧត្តមរបស់សម្ដេចមហាបវរធិបតីដែលមានអ្នកចូលរួមមកពីបណ្ដាសហគ្រាសធុនមីក្រូតូចនិងមធ្យមទូទាំង25រាជធានីខេត្តរួមទាំងភ្ញៀវជាតិអន្តរជាតិសរុបប្រមាណជា5000នាក់អង្គការតែតាំងពប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមមូលនិធិសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជានិង Fastmex បានថ្លែងថានេះគឺជាលើកទី3ហើយដែលសមាគមមូលនិធិសម្ដេចតេជោបានរៀបចំកម្មវិធីពិសាភោជនាហារសាមគ្គីហើយថ្ងៃនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលមិនធ្លាប់មានដើម្បីចូលរួមអបអរសាទរដល់រាជរដ្ឋាភិបាលកម្ពុជាដែលបានកំណត់យកថ្ងៃទី27ខែមិថុនាជារៀងរាល់ឆ្នាំជាទិវាជាតិសហគ្រាសធុនមីក្រូតូចនិងមធ្យមដើម្បីលើកកម្ពស់និងគាំទ្រដល់វិស័យសហគ្រាសធុនមីក្រូតូចនិងមធ្យមនៅកម្ពុជាបង្កើតការងារជំរុញការផ្គត់ផ្គង់ខ្សែច្រវាក់ផលិតកម្មនិងពង្រីកទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិដោយឡែកកាលពីពេលថ្មីៗនេះផងដែរអង្គការតែតាំងពធ្លាប់បានស្នើទៅក្រមព្រះសាអភិវឌ្ឍកម្ពុជាបន្ថែមការយកចិត្តទុកដាក់ដល់វិស័យឯកជនជាពិសេសសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាក្រៅអំពីវិនិយោគិនដោយផ្ទាល់ពីបរទេសដែលចូលមកវិនិយោគនៅកម្ពុជាដើម្បីជាការគាំទ្រនិងផ្តល់ឱកាសដល់សហគ្រាសធុនតូចនិងមធ្យមដែលមានសក្តានុពលផងដែរគូបញ្ជាក់ផងដែរថាបច្ចុប្បន្នសហគ្រាសធុនមីក្រូតូចនិងមធ្យមមានប្រមាណ 90% លើមូលដ្ឋានផលិតកម្មអាជីវកម្មសរុបផ្តល់ការងារពី60ទៅ 70% និងរួមចំណែក 50% នៃផលិតផលក្នុងស្រុកសរុបនៅទូទាំងពិភពលោកនៅក្នុងក្របខ័ណ្ឌអាស៊ានមានចំនួនសហគ្រាសសរុបប្រមាណជា70លានមូលដ្ឋានចន្លោះពី 97% កណ្ដាក់សញ្ញា 2% ទៅ 99% កណ្ដាក់សញ្ញា 9% និងរួមចំណែកក្នុងរង្វង់ 44% កណ្ដាក់សញ្ញា 8% នៃផលិតផលក្នុងស្រុកសរុបរបស់ប្រទេសជាសមាជិកអាស៊ានយោងតាមរបាយការណ៍ថ្នាក់ជាតិឯណោះវិញស្ដីពីផលិតផលចុងក្រោយនៃជំរឿនសេដ្ឋកិច្ចនៅកម្ពុជាឆ្នាំ2022របស់វិទ្យាស្ថានជាតិស្ថិតិនៃក្រសួងផែនការកម្ពុជាមានសហគ្រាសធុនមីក្រូតូចនិងមធ្យមគឺចំនួន 753,570 មូលដ្ឋានមានកម្លាំងពលកម្មសរុបជិត3លាននាក់ដែលក្នុងនោះស្ត្រីមានជិត2លាននាក់លទ្ធផលចម្រើនបានបង្ហាញថាវិស័យសហគ្រាសធុនមីក្រូតូចនិងមធ្យមបានចូលរួមក្នុងផលិតផលក្នុងស្រុកសរុបស្មើនឹង 63% និងផ្ដល់ការងារលើសពី 70% ដោយមិនរាប់បញ្ចូលវិស័យកសិកម្មនេះពិតជាមានសារៈសំខាន់ដែលកំពុងតែបានតាក់ទាញតំណាងម្ចាស់សហគ្រាសធុនតូចមធ្យមសិប្បកម្ម
จรูมประมาณปรามปอดเนี่ยได้มกปีมาไปปรามเรจิเคตในครองนุคือมีนแตงเพื่อฉลาดเชื่อสักเครียดกบฏสาวสบีกดมหอบหาได้สักเครียดตุ้ดตุ้ดมันชุ่มจบสมยอการนี้สมใดในการเก่าสสาวจบผู้สมาคมมูลนิธิสมใดได้จูดำใบอาภิวัตสักเครียดตุ้ดตุ้ดมันชุ่มในกาพูชีนังสมปวนสมาคมสหคริสต์ทุนโตจะมาชมกัมพูชีในบ้านเรียบจอมพิธีดำเนินสระสำคัญในลาวสกอตวิชไลอาเซียอรบจุมเรลโอมพอดสำหรับโอกาสการเงิน